មេត្រូទេសេដ្ឋកិច្ចផ្ដើមចេញពីកម្ពុជានិងកូរ៉េគឺបានដំណើរការជាផ្លូវការឬកម្រងទូតតឆ្លងដែនសម្រាប់ភ្ញៀវទេសចរមកពីកូរ៉េដែលអាចទូតផ្ទាល់នៅតាមហាងទំនិញដែលមានស្លាកសញ្ញា KHQR code គណនីប្រាក់រៀលនិងក៏ជាការលើកកម្ពស់នៅសកម្មភាពពាណិជ្ជកម្មការជំរុញកំណើនសេដ្ឋទេសចរនិងគ្រប់គ្រងបរិយាបន្នហិរញ្ញវត្ថុនៅកម្ពុជាផងដែរធនាគារជាតិនៃកម្ពុជានិងធនាគារភ្នំពេញពាណិជ្ជកម្មមកនៅថ្ងៃទី29សីហាបានរៀបចំពិធីសម្ពោធដាក់ឲ្យដំណើរការជាផ្លូវការនៅគម្រោងទូតឆ្លងដែនរវាងសាធារណរដ្ឋកូរ៉េនិងព្រះរាជាណាចក្រកម្ពុជាតាមរយៈកម្មវិធីធនាគារចល័តជន់បុកបែងនិងប្រព័ន្ធបាកង KHQR code ក្នុងនោះគឺសម្រាប់ដំណាក់កាលទី1ភ្ញៀវទេសចរមកពីសាធារណរដ្ឋកូរ៉េអាចប្រើប្រាស់កម្មវិធីធនាគារចល័តរបស់ធនាគារជន់បុកដើម្បីទូទាត់ផ្ទាល់នៅតាមហាងទំនិញដែលមានស្លាកសញ្ញា KHQR code គណនីប្រាក់រៀលជាក់ស្ដែងការរៀបចំកម្មវិធីនេះគឺបន្ទាប់ពីធនាគារជាតិនៃកម្ពុជានិងស្ថាប័ន JB Financial Group បានចុះអនុស្សរណៈយោគយល់ស្ដីអំពីកិច្ចសហប្រតិបត្តិការទូទាត់ឆ្លងដែនតាម QR code កាលពីថ្ងៃទី16ឧសភាក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាក្នុងដំណើរទស្សនកិច្ចផ្លូវការរបស់សម្ដេចអធិបតីនៅទីក្រុងសេអ៊ូលនៃសាធារណរដ្ឋកូរ៉េនៅថ្ងៃទី15និងថ្ងៃទី18ខែឧសភាឆ្នាំ2024ក្រោមកិច្ចសហការដ៏រឹងមាំរវាងប្រទេសទាំងពីរជុំវិញការទូទាត់ឆ្លងដែននេះលោកជំទាវបណ្ឌិតជាសេរីទេសាភិបាលធនាគារជាតិនៃកម្ពុជាបានលើកឡើងថានេះគឺជាសមិទ្ធផលថ្មីមួយទៀតសម្រាប់ធនាគារជាតិនៃកម្ពុជានៅក្នុងការបើកច្រករបៀងថ្មីនៃការទូទាត់សងប្រាក់ឆ្លងដែនតាម QR code រវាងសាធារណរដ្ឋកូរ៉េនិងព្រះរាជាណាចក្រកម្ពុជាដែលការនេះក៏នឹងជំរុញឲ្យប្រទេសទាំងពីរឈានដល់កម្រិតមួយទៀតនៃកិច្ចសហប្រតិបត្តិការផ្នែកហិរញ្ញវត្ថុនៅក្នុងការប្រើប្រាស់បច្ចេកវិទ្យាហិរញ្ញវត្ថុនៅក្នុងការប្រើប្រាស់បច្ចេកវិទ្យាហិរញ្ញវត្ថុដើម្បីផ្ដល់ជាប្រយោជន៍ដល់ប្រជាជននៃប្រទេសទាំងពីរការដាក់ឲ្យដំណើរការគម្រោងទូទាត់ឆ្លងដែននេះនឹងរួមចំណែកយ៉ាងសំខាន់នៅក្នុងការលើកកម្ពស់នូវសកម្មភាពពាណិជ្ជកម្មជំរុញកំណើនទេសចរនិងគាំទ្របរិយាបន្នហិរញ្ញវត្ថុនៅកម្ពុជាផងដែរតែកតិនទៅនឹងគម្រោងនេះលោកគីមតេហ៊ុយលោកគីមតេហ៊ុយដែលជានាយកប្រតិបត្តិរងនៃធនាគារជន់បុកបានលើកឡើងថាការដាក់ឲ្យប្រើប្រាស់សេវាទូទាត់ឆ្លងដែនតាម QR code គឺជាការវិវត្តថ្មីមួយសម្រាប់ធនាគារភ្នំពេញដែលជាបុត្រសម្ព័ន្ធរបស់ធនាគារជន់បុកនៅក្នុងការដើរតួនាទីជាស្ពានតភ្ជាប់ប្រតិបត្តិការហិរញ្ញវត្ថុរវាងសាធារណរដ្ឋកូរ៉េនិងព្រះរាជាណាចក្រកម្ពុជាតាមរយៈប្រព័ន្ធបាកង់កិច្ចសហការនេះនឹងផ្តល់លទ្ធភាពដល់ភ្ញៀវទេសចរមកពីសាធារណរដ្ឋកូរ៉េអាចទូទាត់ប្រាក់រៀលខ្មែរបានយ៉ាងងាយស្រួលដោយមិនចាំបាច់ពិបាកប្តូររូបិយប័ណ្ណនោះទេលើពីនេះកិច្ចសហការនេះក៏នឹងរួមចំណែកជំរុញកំណើនសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាផងដែរ